ជាអកុសលក្រោយពីពិធីមង្គលការចប់ទៅរយៈពេល 2 ខែក៏បានទទួលមរណភាពមុនប្តីតែម្ដងព័ត៌មានមួយនេះត្រូវបានបញ្ចប់ទៅហើយអរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់នឹងតាមដានជាមួយ NC Channel ជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា